chị bản tỏ dương chiên cho đòi vẹ bảo ca lật tập hỏi hai cả đôi chị ca ốp ô xa tô nẹ đại cột ở bàn chiên tờ đòi vẹ bản tỏ phòng này nếu chúng tôi mình chạy tha ca bảo ca ní mình men nẹ đại bàn lùm đạp bản tụ cấp bùa được gọi cha nội tế cứ chấm bùa bài cả chân đại cột chân nhà tiền bầm bầy rụp cha mình biết lùm đạp lùm đào thế chẳng bài cả chân tim mũi cứ lột cầm ẩn cột chỉ nẹ cây la tại mà đóng tiêm khuôn rồi chỉ sạch cha chà, bài kể chôn tí bí đà nâng trời là tê bà quốc nơi bẹp bằng tố cư lô cam xâm bắt chà chà bài kể chôn tí bấy cư bà đàm đà xò cò tiệt hói cư lô cao lòng đi chà khơi thà nơi kháng ní cư bài kể chôn miền rồi hồ tà đọt bây nẹ hói lại lại nơi khăn nó ở toàn mình khơi ngồi thế chả chơi ở trên đồ cho đòi bài cái chân tí bốn cứ nơi khẳng lý tiệt hỏi cứ lô kim sọc hến chả bài cái chân nơi khăn nó phải chỉ lô còn từng ngưỡng chả mới thả mày có ăn miên mùi sòn chẳng chả à lấy phần âm đòi lục xong sầm bạch chả bài cái chân mình tốt cứ lục quên xì cùa chả chị mình tốt mà tiết bài cái chân ti bàm pi cứ lục lâm sợ chịt bài cái chôn trong cáo cứ bài cái chôn tăng nằm sườn chà ở sau mình chơi chà chà xôm ơi bài kỳ chân tèo ớt chấp chân áo chữ rô phá thiên ở bót đại trừ cho chạy đánh đáo nơi vẹp chìa bần tó ở nít chôm xôm bảo ca chôn chìa thamay mẹ đông thiết tha phá thiên ở bót đại bài kỳ chân tèo buôn cú nâng trừ bảo cốt cư phá thiên ở bót tì mũi cư mần nút cực khní cư sắp tại ách khai chìa nẹ bần tó vến phá thiên ở bót tì bí cư nơi khăn ông cừm hôn cả chữ rô nẹ bần tó vến chìa chết xa khăn ông anh cư lo bất thiện bất tị bấy mình nuốt đam miên chùm nếch chùm miếng những bất bị sao chán từ ai khai trên đẹp bản tàu bên lõ nhưng bất thiện bất tị muốn tùng peng sơn ông rồi xây ca na rồi xây mình lõ cứ tùng peng mình lõ chả chả bất thiện bất sản phẩm cô tị muối này cứ dường như ông pi mình nuốt gấp khné cứ sao tại ai khai trên đẹp bản tàu bên ta mình nuốt gấp khné cứ sao tại ai khai trên đẹp bản tàu bên men đại rồi thế chả đam mê chơi nên sản phẩm này dường miên tại cái chân cô tị muối được bằng hiếm pi sản phẩm lục cầm ướn lục nơi khang phạm đề sát hay nâng lục vén xí cua lục nơi khang phần này còn trở chà chân chân cho đòi vẹn tìm mối này cứ chỉ cả đặt tại cái chân lăng bình chun xa phạm đề sát ở rưu có còn trở xong mình chạy tha và thiên là bằng bằng dưỡng kinh dây pi mà nút cụ rút cứ xa tại ai khai chỉ nhẹ bằng to bền mà nhẹ miền dạy bề bây người tì chà chân nơi bề đã lưu xâm lên chuông nó cứ miền mây thạo màu hỏi chân xong tại cái chân khang phần này còn trở lăng còn trở nơi bà thiên là bằng luôn Hello. Chip Tom Song Group, Padajikun Song Group, Adam Trung Mujum Tiêu, Nang Kanakamka, Chip Sang Nakamka, Mua Nhâm Nhâm Mong Vẹp Pi, Sa Sa Mong. Ok, Nhâm Ba Chmua Vây Si Cua, Nhâm Quan Tro Đách Hạt, Cư Tha, Nẹ Bằng To Vên, Cư Chia Mần Nư. Mần Tha Khmây, Mần Tha Chai, Cư Ách Khlai Chỉ Nẹ Bằng To Vên, Cư Trôi Đách Hạt Thở Chỉ Nẹ Bằng To Vên. Pro Tha Gia Mây, pro tha chăm tầm nơi chắc bằng to bên cái này cho không mấy nhưng to bên cái sầm máy ní cứ sầm máy digital sầm máy trend digital trend cứ sầm máy technology ấy kia ông dạy hướng chắc mấy ấy kia dạy hướng nát chắc là chiều nè nát bà cái chiều nè nát thơ bàn phò chiều nè nát thơ chanh ca chiều
ចាស់មិនបានមានផលយកធ្វើមេមិនកើតធ្វើអ្នកតវិញមិនកើតហើយបាក់ខ្មែរនឹងមកធ្វើកើតធ្វើកើតធ្វើចេញធ្វើចេញធ្វើបានធ្វើបានវាបបាក់ថាមិនដល់វាឡើងតម្លៃណាបើវាជាមនុស្សមានលទ្ធផលមនុស្សមានរីសាល់មនុស្សដែល active អញ្ចឹងយើងត្រូវតម្លៃម្លៃគាត់ត្រូវប្រមូលគាត់ឡើងមកអូតូម៉ាទិកត្រូវប្រមូលគាត់ឡើងយើងមិនអាចប្រកាន់ពណ៌សម្បល់ប៉ះពួកបងប្អូនសាច់ញាតិហើយប៉ះពួកអញអញប៉ះពួកនេះអត់ទេឲ្យតែមានលទ្ធផលមកត្រូវឲ្យតែមានសាច់មកត្រូវកុំឲ្យឆ្អឹងណាសំខាន់គឺមនុស្សដែលមាន active មនុស្សដែល smart អត់យកឲ្យមនុស្សហាត់ហាត់ឲ្យតែបុក smart ណាត្រូវមាន creative ត្រូវមាន innovation គឺអ្នកបន្តវិញបែបអញ្ចឹងគឺជាអ្នកបន្តវិញដែលអស់ចាហើយមនុស្សអ្នកបន្តវិញត្រូវដែលកើតចេញពីបេះដូងធ្វើដោយបេះដូងធ្វើដោយចិត្តស្រឡាញ់ដោយបេះដូងធ្វើមិនឲ្យមានតំណែងល្អមួយមនុស្សយើងព្រោះយើងធ្វើការមួយ people we say about the business we talk about the people ចឹងបើយើងអារម្មណ៍ល្អជាមួយនឹងគ្នាយើងជាមួយនឹងបុគ្គលិកយើងជាមួយនឹងអ្នកក្រុមគាត់យើងគឺគេស្រឡាញ់យើងណាគេស្រឡាញ់យើងណាកុំឲ្យតែយើងហ្នឹង arrogant ជ្រោះបោះឆ្លើយ personality គឺមកគេអារម្មណ៍មនុស្សអួតគេឯងកាំងអត់ទេចឹងអ្នកបន្តវិញមិនថាចាស់មិនថាក្មេងទេឲ្យតែចេញផលមកត្រូវហ่ะឲ្យតែចេញរីសាមកត្រូវហ่ะឲ្យតែធ្វើការកើតមកត្រូវហ่ะអញ្ចឹងសំខាន់គឺ active សំខាន់មាន passion to win commitment ណាគេហៅ flame គេហៅមាន flame មានអា commitment មានអា burning desire អញ្ចឹងអ្នកបន្តវិញដែលមាន passion ល្អអ្នកបន្តវិញដែលមានលទ្ធផលល្អធ្វើចេញផលធ្វើចេញផលធ្វើចេញការធ្វើចេញការឲ្យតកុំហ៊ុននេះចំណានគឺត្រូវហ่ะបើថាក្រុមហ៊ុនរីចំណានរត់ទៅដោនទៅដោនទៅដោនទៅអានឹងអូតូម៉ាទិកមិនអាចឡើងបានចាស់ក៏ដោយចឹងក្មេងគឺគ្រប់តក្មេងខ្ញុំអរគុណចា៎ចា៎ហើយជាបន្តសូមជើញបេក្ខជនទី2ចាឡើងបញ្ជូនសារបដិសេធចាគ្រប់តនៅប្រធានបទរបស់ខ្លួនបាទអត់ដែលជួបគ្នាប៉ុន្តែសំឡេងឮៗចង់ភ័យដែរបាទនៅក្នុងពិភពលោកយើងនេះមានបឋិជននឹងច្រើនជាងបឋិជនមានន័យថាអ្នកដែលដូចបងសម្បត្តិលើកឡើង 85% អត់ដឹងសោះតែហ្មងមានតែ 5% ទេដែលធ្វើតែម្ដងអញ្ចឹងអ្វីដែលបងបានលើកឡើងមិញហ្នឹងអ្នកដែលធ្វើចេញធ្វើចេញអ្នកដែលមាន commit មាន design អីមិញហ្នឹងគឺមានតែ 5% ទេអញ្ចឹងវាបញ្ជាក់បាត់ទៅហើយថាមនុស្សគ្រប់គ្នាគឺមិនអាចខ្លាយទៅជាអ្នកបន្តវេនបានទេអញ្ចឹងហើយបានជាយើងមានបាទយើងមានគេហៅថា HR បាទនៅក្នុងក្រុមហ៊ុនគេមាន HR function HR គឺដើម្បីអីដើម្បីរមនុស្សប្រកែនៅក្នុងមនុស្សទាំងអស់ហ្នឹងយើងអត់អាចយកមនុស្សទាំងអស់ទេបាទនៅក្នុងនេះប្រធានបទបញ្ជាក់ច្បាស់ហើយថាមនុស្សគ្រប់គ្នាបាទมันអាចមនុស្សគ្រប់គ្នាคลายទៅជាអ្នកបន្តវេនទេបាទយើងបានសិក្សា2ថ្ងៃចិត្ត2ថ្ងៃមកហើយគឺបេក្ខជនបេក្ខនារីដែលបានលើកខាងដើមនេះគឺថាបង្ហាញយ៉ាងច្បាស់ថាការដែលជឿរឹសរកអ្នកបន្តវេនដែលត្រូវដូចដែលលោកបានលើកដែរកាលពីព្រឹកមិញដែលនិយាយហ្នឹងគឺថាបានក្រុមហ៊ុនហ្នឹងវារីកចម្រើនបើសិនជាលោករើសអ្នកណាក៏រើសដែរបាទគ្រប់គ្រប់គ្នាអាចបន្តវេនអញ្ចឹងបានមែនខ្ញុំគិតថាมันអាចទៅអញ្ចឹងបានទេហើយយើងឃើញថាយើងក៏មានឃើញមានអ្នកគេហៅថាមានអ្នកដងមានអ្នក talent មានពាក្យ talent ហើយនឹងមានការធ្វើតេស្តមានការប្រឡងតើទាំងអស់នេះគេសុកចិត្តចំណាយលុយមកធ្វើអីបាទគឺចំណាយដើម្បីរកអ្នកដែលល្បីដែលពូកែពិតក្នុងការបន្តវេនឲ្យបានត្រឹមត្រូវបាទมันអាចថានរណាក៏បានដែរនោះទេហើយយើងថែមទាំងមានគណៈកម្មការមានអីទៅទៀតបាទដូចជាក្នុងការប្រកួតថ្ងៃនេះក្តីគឺថាមានយើងមានគណៈកម្មការមានអីជាច្រើនដើម្បីជឿរើសបាទពាក្យថាជឿរើសគឺត្រូវតែមានមិនអាចថាគ្រប់ទាំងអស់គ្នាបានទេបាទក៏មានពាក្យ IQ ដែរបាទ IQ test បាទគឺគេស្វែងរកអ្នកដែលពូកែអ្នកដែលមាន talent អ្នកដែលមានសមត្ថភាពពិតប្រាកដបាទអញ្ចឹងខ្ញុំគិតថាអ្វីដែលបានយើងបានជជែកគ្នាពេញចិត្ត2ថ្ងៃនេះគឺបញ្ជាក់យ៉ាងច្បាស់ថា
យើងកំពុងបាទយើងទាំងអស់គ្នាកំពុងតែស្វែងរកអ្នកដែលបន្តតំណែងដែលសមស្របដែលសមរម្យបំផុតដែលមានលក្ខណៈសម្បត្តិល្អល្អជាច្រើនដោយសារតែអ្នកដឹកនាំអ្នកតាមពិតអ្នកដែលខ្លាយទីអ្នកបន្តវិញនោះគឺជាអ្នកដឹកនាំហើយអ្នកដឹកនាំនឹងគឺអ្នកដែលមានគេហៅថា strong mind ហើយនឹង good heart ហើយ people របៀបនឹងមិនងាយរកបានទេអញ្ចឹងហើយគឺយើងមិនអាចនិយាយបានថាមនុស្សគ្រប់គ្នាសុទ្ធតែអាចខ្លាយជាអ្នកបន្តវិញនោះបានទេបាទខ្ញុំគិតថាមតិនេះគឺមិនត្រឹមត្រូវអរគុណចាជាបន្តទៀតនេះយើងឈានចូលដល់វគ្គទី2គឺជាវគ្គសួរឆ្លើយវគ្គនេះគឺសួរមិនអោយលើសពី1នាទីហើយឆ្លើយមិនអោយលើស3នាទីសូមបេក្ខជនខាងបដិសេធផ្ដើមសំណួរមុនចាបាទខ្ញុំសូមសួរមកថាតើយើងធ្វើដូចតែយើងទៅរកមន្ត្រីតែមានគេថាធ្វើចេញធ្វើចេញតាមមនុស្ស10នាក់រកបានតែម្នាក់ទេអញ្ចឹងមន្ត្រីគឺថាអ្នកទាំងអស់គ្នាសុទ្ធតែអ្នកខ្លាយជាអ្នកបន្តវិញបានគឺខកបាត់ទៅបងបានបញ្ជាក់តាំងពីដើមតែគាត់បានចុះអង្គការនៅ presentation នេះមុនថាបងតែធ្វើមិនខ្លៃមិនដើម្បីឆ្លើយទៅទទួលយ៉ាងណារោមអ្នកបន្តវិញចេញធ្វើចេញធ្វើចេញគឺស្រួលទេអរយើងចេះហោអរយើងដឹងកន្លែងស្រួលបើយើងដឹងកន្លែងល្មោះហេចូលល្មោះទៅអញ្ចឹងមានថាស្ថាប័នខ្ញុំគឺភាគច្រើនខ្ញុំយក talent ក្មេងគឺក្មេងគឺ challenge ណាក្មេងសម័យ digital trend challenge ណាហើយរបៀបខ្ញុំរក talent ដែលមាន talent ហ្នឹងដែលមាន talent ល្អដែលមានទេពកោសល្យល្អដែលមានដងល្អហ្នឹងគឺភាគច្រើនខ្ញុំបង្វឹកគាត់ខ្ញុំឲ្យគាត់ចុះផ្សារខ្ញុំឲ្យគាត់ដើរផ្សារមើលផ្សារធ្វើការតំណែងម្ដងមួយភ្ញៀវជាមួយម៉ួយតកតងការនិយាយស្ដីតកតងសិលធម៌គាត់អាកប្បកិរិយាគាត់ហើយមើលការតស៊ូរបស់គាត់តើគាត់ស៊ូបានអត់គាត់ខ្លាហានអត់ទៅញ័រតតតតតើខ្លាចអ្នកបន្តវិញអត់ទៅភ័យភ័យខ្លាចអ្នកបន្តវិញអត់អញ្ចឹងមានថាការជ្រើសរើសអ្នកបន្តវិញគឺ on the job training ដើម្បីឲ្យក្រុមហ៊ុនយើងឈរបានមួយជីវិតដើម្បីឲ្យក្រុមហ៊ុនយើងឈរបាន500ឆ្នាំ1000ឆ្នាំគឺបងយកអ្នកបន្តវិញដែលកើតចេញពីទីផ្សារដែលមានបទពិសោធន៍នៅលើផ្សារចុះផ្សារផ្ទាល់លុបផ្ទាល់ធ្វើផ្ទាល់កុំយកអាពួកថាយកអាពួកធ្វើចឹងសម្រាប់ខ្ញុំគឺការរអ្នកបន្តវិញគឺល្អគឺប្រវត្តិរយឲ្យតបងដល់កន្លែងស្រួលឲ្យតបងដល់កន្លែងថាកន្លែងនោះល្មោះអញ្ចឹងឲ្យប្រវត្តិរយទេសូមអរគុណច្រើនចាសសូមអរគុណសូមបងប្អូនខាងគមត្រសួរសំណួរតបវិញចាសបងកណ្ដឿនមានសួរហ៎មានសួរសួរយ៉ាងខ្លីពីរម៉ាត់បាទរឿងមនុស្សចាស់ធ្វើការអត់ចេញផលរវាងក្មេងធ្វើចេញផលតើគួរតម្លើងតម្លៃមួយណាបងចង់និយាយចាស់ដោយបងណាំស្រុនពួកគេនិយាយថាអ្នកដឹកនាំអ្នកណាក៏អាចខ្លាចជាអ្នកដឹកនាំដែរប៉ុន្តែចាស់ធ្វើអត់ចេញផលក្មេងធ្វើចេញផលតើហេតុអីបានយើងត្រូវតម្លើងតម្លៃរបស់គាត់បាទសូមឆ្លើយថាសំណួរហ្នឹងរៀងផ្ទុយគ្នាបន្តិចហើយដោយសារអញ្ចឹងដោយសារតែអញ្ចឹងហើយបាទខ្ញុំគ្រប់ត្រួតពាក្យដែលថាមនុស្សគ្រប់គ្នាមិនអាចខ្លាយជាអ្នកដឹកនាំបានទេបាទមិនអាចទៅបានដោយសារតែដូចបងមានប្រសាសន៍មិញថាគាត់ចាស់ហើយនឹងគាត់ក្មេងបាទបាទបើសិនជាយើងនិយាយទៅលើការដែលជឿរើសអ្នកបន្តវេនហ្នឹងគឺយើងត្រូវតែស្វែងរកដែលជាក់លាក់ច្បាស់លាស់ហើយធ្វើការវាស់វែងត្រឹមត្រូវបានយើងអាចរកបានបាទដូចតែបងមានប្រសាសន៍ខាងដើមមិញតាក់ទងទៅនឹងថារកអ្នកដែលមាន talent ហើយយកមក train គាត់ហើយទៅរើសដដែលអញ្ចឹងមានន័យថាក្នុងចំណោមដែលយកមកធ្វើ train ហ្នឹងគឺប្រកាសជាមានចំនួនមនុស្សច្រើនហើយទីបញ្ចប់គឺបងយកតែមនុស្សខ្លះមានន័យថា1ឬក៏2
ដូច្នេះគឺវាបញ្ជាក់ឲ្យឃើញហើយថាมันអាចមនុស្សគ្រប់គ្នាទៅជាបន្តវេនទេហើយចង់និយាយថារឿងចាស់រឿងក្មេងអីហ្នឹងតើតើមើលទៅលើការជឿរឹសនឹងទៀតតើតើមានការជឿរឹសត្រឹមត្រូវមានក្បួនមានខ្នាតអញ្ចឹងបាទបាទបងអញ្ជើញបងបាទអញ្ចឹងសំសំនួរបងខ្ញុំដូចជាឆ្លើយមិនកើតដោយសារតែពេលដែលខ្ញុំឆ្លើយវាហាក់បីដូចប្រអាប់បងវិញអត់ពោអត់អីបងពោបងនឹងបាក់សែតបងអត់អីទេបងបងនិយាយថាមនុស្សគ្រប់គ្នាខ្លាចនឹងខ្លាយទៅជាអ្នកដឹកនាំប៉ុន្តែបងសួរខ្ញុំថាហេតុអីបានជាមនុស្សចាស់ដែលធ្វើមិនសូវប្រកែហើយអត់ឲ្យក្មេងធ្វើនៅពេលដែលបងសួរហ្នឹងបានខ្ញុំនឹកឃើញថាតាមពិតដោយសារតែគេមានការជឿរឹសរកអ្នកដែលប្រកែដែលល្បីហ្នឹងហើយដែលឲ្យថាមិនមាននរណាម្នាក់ខ្លាយទៅជាគ្រប់គ្នាទេឧមាថាគាត់ចាស់គាត់ក្មេងគាត់សគាត់ខ្មៅអីហ្នឹងគឺថាយើងអត់មើលទេប៉ុន្តែសំខាន់គឺគាត់ឲ្យប្រកែបាទគឺគាត់មាន talent មាន strong mind ហើយនឹង good heart បាទបាទអរគុណចាសូមអរគុណច្រើនឥឡូវនេះយើងឈានចូលដល់វគ្គទី3វគ្គទី3នេះគឺជាវគ្គសរុបខ្លឹមសារគ្រប់គ្រងនៅប្រធានបទឬក៏បដិសេធនៅប្រធានបទដែលប្រធានបទរបស់យើងគឺនិយាយពីមនុស្សគ្រប់គ្នាគឺសុទ្ធតែអាចខ្លាយជាអ្នកបន្តវេនម្នាក់រយៈពេល3នាទីចាអញ្ចឹងសូមបេក្ខជនខាងគ្រប់គ្រងឡើងសរុបខ្លឹមសារគ្រប់គ្រងប្រធានបទរបស់ខ្លួនបាទសូមអរគុណច្រើនអ្នកបន្តវេនចាស់ក្តីក្មេងក្តីគឺសំខាន់គឺទេពកោសលទេពកោសលល្អ talent ល្អមានមាញល្អមានហាត់ល្អបេះដូងល្អមានសិលធម៌ល្អមានអកប្បកិរិយាល្អមានចរិតល្អមាន good personality គឺសំខាន់ណាស់គឺសំខាន់ត្រូវមានអ្វីហ្នឹងបើយើងចង់បាន good leader យើងចង់បានអ្នកបន្តវាល្អគឺកើតចេញពីមនុស្សដែលមាន talent ហ្នឹងហើយមនុស្សដែលមានបេះដូងចែកម្លែកហ្នឹងហើយព្រោះថាបើយើងធ្វើអីក៏ដោយគឺធ្វើការជាមួយមនុស្សយើងមានតំណងល្អមួយមនុស្សមានអារម្មណ៍មនុស្សមានបេះដូងអញ្ចឹងមនុស្សត្រូវការអ្នកបន្តវេនដែលជាអ្នកបន្តវេនដែលមានបេះដូងចែកម្លែកផ្សារភ្ជាប់នឹងការតំណងល្អវប្បធម៌ culture អញ្ចឹងសំខាន់ណាស់ការរកមនុស្សដែលមានអ្នកបន្តវេនល្អគឺយើងត្រូវរកឲ្យឃើញអ្នកដែលធ្វើកុំឲ្យរកឃើញអ្នកដែលថាព្រោះថាក្រុមហ៊ុន195បាត់ទៅវិញដោយសារពួកថាអញ្ចឹងមានតែក្រុមហ៊ុន 5% ទេណាក្នុងក្រុមហ៊ុន100មាន5ទេដែលអាចរួចដោយសារគឺក្រុមហ៊ុនដែលធ្វើក្រុមហ៊ុនដែលមានបុគ្គលិកឆ្នើមមានបុគ្គលិកដែលមានឆន្ទៈខ្ពស់បុគ្គលិកដែលមានបេះដូងជាអ្នកប្រយុទ្ធបុគ្គលិកដែលមាន passion អញ្ចឹងអ្នកបន្តវេនហ្នឹងគឺគាត់ចេះចែកលែកគាត់ចេះ share vision របស់គាត់ share the story success of the company អញ្ចឹងក្រុមហ៊ុន3ឆ្នាំក្រោយទៅធ្វើអី5ឆ្នាំក្រោយទៅធ្វើអីអញ្ចឹងអ្នកបន្តវេនហ្នឹងគាត់ share ហ្នឹងអញ្ចឹងអ្នកបន្តវេនគឺសំខាន់សរុបឲ្យខ្លីទៅគឺជាមនុស្សដែលមានបេះដូងមានហាត់មាន head ល្អមានខួរក្បាលល្អជាអ្នកចែកលែកមានហាត់មានបេះដូងជាអ្នកមានបេះដូងជាអ្នកចែកលែកសំទោសមានបេះដូងជាអ្នកចែកលែកមានហាត់មានក្បាលក្បាលជាអ្នកគិតក្បាលជាក្បាលម៉ាស៊ីនក្បាលគឺជាអ្នកគិតអញ្ចឹងក្បាលគិតត្រូវគឺធ្វើត្រូវក្បាលគិតខុសគឺធ្វើខុសអញ្ចឹងសំខាន់គឺចំណុចត្រង់ហ្នឹងអរគុណច្រើនចាសសូមអរគុណឥឡូវនេះសូមដល់បេក្ខជនខាងបដិសេធឡើងសរុបខ្លឹមសារបដិសេធនៅប្រធានបទរបស់ខ្លួនចាសទាំងអស់គ្នាបានយល់ទាំងអស់គ្នាហើយជាមានអ្នកមានការស្រាវជ្រាវក៏បានបង្ហាញដែរថាមនុស្សទាំងអស់គ្នាមិនអាចខ្លាយទៅជាអ្នកដឹកនាំទេបាទមានការស្រាវជ្រាវហើយបង្ហាញយ៉ាងច្រើនទៅលើអត្ថបទនេះបាទមានតាំងពីលោក John Maxwell លោក Jack Swell ក៏គាត់បាននិយាយដែរគឺថាពិបាកនឹងរក talent ហើយនៅក្នុងក្រុមហ៊ុនរបស់គាត់ General Electric នេះគឺគាត់ចំណាយលុយរាប់លានគឺក្រុមហ៊ុន General Electric នេះគឺចំណាយច្រើនជាងគេហើយជាក្រុមហ៊ុនដែលល្អជាងគេនៅក្នុងការផលិត leader ប៉ុន្តែគឺចំណាយលុយច្រើនណាស់
បាទរាប់លានដូចជា5លាននៅក្នុងមួយឆ្នាំទៅលើការ training ឲ្យដើម្បីស្វែងរកបាទនៅ leader ដើម្បីដឹកនាំក្រុមហ៊ុនគាត់ដូច្នេះខ្ញុំគិតថាទូលលេខបញ្ជាក់យ៉ាងច្បាស់ថាមនុស្សគ្រប់គ្នាគឺមិនមានសមត្ថភាពតន់ទៅដល់ខ្លាយទៅជាអ្នកដឹកនាំទាំងអស់គ្នាទេគឺមានតិចមែនទែនបាទប្រហែលជាតិចនឹងតិចយកមែនទែនអ្វីដែលបងសម្បត្តិលើកឡើងដែលខ្ញុំសូមលើកឡើងម្ដងទៀតនឹងគឺថារហូតដល់ 85% អ្នកដែលអត់បានគិតអត់បានយល់ពីបញ្ហាច្បាស់លាស់អញ្ចឹងហើយការដែលយើងមាន HR នៅក្នុងក្រុមហ៊ុននីមួយនឹងគឺក៏គេចំណាយលុយច្រើនដែរបាទហើយគណៈកម្មការដែលគេបង្កើតឡើងនឹងក៏ចំណាយលុយច្រើនហើយការដែលគេវាស់ស្ទង់ IQ នឹងក៏គេចំណាយលុយច្រើនអញ្ចឹងខ្ញុំគិតថាអាទាំងអស់នឹងគឺក្នុងគោលបំណងតែមួយគត់គឺស្វែងរកអ្នកដឹកនាំអ្នកបន្តវេនដោយពិតប្រាកដបើសិនជាយើងថាមនុស្សទាំងអស់ខ្លះអាចខ្លាយជាអ្នកបន្តវេនមែនប្រកាសជាអត់មាន function របស់ HR ទេបាទប្រកាសជាអត់មានការពិភាក្សាគ្នារឿង HR រឿងអ្នកបន្តវេននោះទេពីព្រោះយើងអាចយកនរណាមកក៏បានដែរអត់បាច់ចាំចំណាយពេលច្រើនទេហើយវាគ្មិនខាងដើមរួមទាំងលោកផងដែរបានបញ្ជាក់ថាគឺចំណាយលុយចំណាយពេលវេលាច្រើនណាស់នៅក្នុងការទៅរកអ្នកដែលពួកថាហើយនឹងពួកធ្វើបាទហើយបងទៅយកតែពួកធ្វើមកទេពួកធ្វើមកទេអញ្ចឹងនៅក្នុងការដែលបងចំណាយលុយចំណាយពេលវេលានេះគឺបង្ហាញឲ្យឃើញថាវាពិបាកនៅក្នុងការរកអ្នកតបាទតវេននឹងឲ្យបានល្អដូចចិត្តអញ្ចឹងហើយបានជាខ្ញុំនៅតែគ្រប់ត្រនៅមតិដែលថាមនុស្សទាំងអស់គ្នាគឺមិនអាចសុទ្ធខ្លាយទៅជាអ្នកបន្តវេនទេពីព្រោះអ្នកបន្តវេនមានចរិតលក្ខណៈពិសេសដាច់ពីគេដែលពិបាកនឹងរកនៅក្នុងលោកនេះសូមអរគុណបាទចាសូមអរគុណសម្រាប់គូទាំងពីរឥឡូវនេះសូមបេក្ខជនទាំងពីរចាអោបគ្នាបន្តិចទៅចាចាហើយនឹងចាប់ដៃគ្នាលើកឡើងដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងគ្នាដើម្បីការរីកចម្រើននិងដើម្បីបង្កើនចំណងសាមគ្គីភាពមិត្តភាពសម្រាប់ជាតិយើងសូមអបអរសាទរវេទិកាប្រកួតគំនិតដើម្បីពង្រីកកិត្តិបណ្ឌិតភាពជាអ្នកដឹកនាំដើម្បីមោទនភាព